មិនម៉ែស្តុកអញ្ចឹងមែនក្រោយបែកពីពូម៉ៅចៃដាណាបញ្ជាក់ច្បាស់ច្បាស់ថារាល់ថ្ងៃមានប្រុសប្រោមិនក្រំ30នាទីចង់ចូលមកចាយចាយចង់និងរៀបការតាមប្រពៃណីតែគាត់មិនយកទេប៉ុន្តែចំពោះអ៊ូមង្គលវិញតើអាចធ្វើអអ្វីឲ្យប៉ុតប្រកាសទុកឲ្យបងប្អូនគិតនៅក្នុងការវិនិច្ឆ័យដល់ខ្លួនឯងចោះបងប្អូនជាទីគ្រប់រອບអានបាយយងទៅតាមការបញ្ជាក់របស់ចៃដាណា សម្រាប់គាត់រហូតមកទល់នឹងពេលនេះមានអ្នកចូលមកចង់ចែកចើគាត់ច្រើនណាស់ប៉ុន្តែអ្នកចែកចើគាត់គឺมันទៅបាននៅជุกចិត្តទេរយៈពេលប្រហែលជាចិត្ត1ឆ្នាំមកនេះតាំងពីបែកស្วามីមកមានបរោះបរោះជាច្រើនខ្លះចង់ចូលស្ដីដណ្ដឹងនិងចង់ចូលនៅក្នុងជីវិតរបស់គាត់ខ្លះផ្សេងៗទៀតមានកាយឆាតមកផ្ទល់ជាដើមនិងចង់ផ្ដោក្ដីសុខនិងក្ដីស្រឡាញ់ពុតប្រកាសឲ្យគាត់ ប៉ុន្តែគាត់នឹងមិនទទួលយកទេទោះបីជាយ៉ាងណាក៏ដោយថើកែហាងពេជ្រដ៏មានឈ្មោះបោះសម្លេងនោះនេះបានលើកឡើងធ្វើឲ្យមានការចាត់អរំយ៉ាងខ្លាំងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតប្រិយមិត្តប្រជាជនបានជ្រាបហៅការពីពេលថ្មីថ្មីកន្លងទៅនេះមានករណីផ្ទុះក៏ក្រោកពេញបណ្ដាញសង្គម Facebook ដោយចែកដំណា បានបង្ហាញទូប្រុសនៅក្នុង MP របស់ខ្លួនដោយមិនបង្ហាញមុខឲ្យមហាជនបានដឹងនោះទេដោយធ្វើឲ្យបងប្អូនមួយចំនួនគិតថាជាគូស្នេហ៍ថ្មីរបស់ចាយដាណាជាដើមឬក៏ជាការសំដែងដើម្បីយកភាពតាក់ទាញចំណៃអារម្មណ៍និងសូមរំលឹកផងដែរថាកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2022កន្លងទៅលោកស្រីត្រីដាណាបាន រៀបចំកម្មវិធីមហាព្រតិការដល់កក្រាងមួយគឺព្រតិការសម្ពោធផលិតផលថ្មីរបស់ខ្លួនដែលមានការចូលរួមអំពីតារាល្បីៗជាច្រើននោះហើយទន្ទឹមនឹងគ្នានេះផងដែរក៏ធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលដែលឃើញលោកសេងមង្គលគឺជាពិធីករហើយក៏ជា BA នៅក្នុងកម្មវិធីផលិតផលថ្មីរបស់ចៃដាណាថែមទៀតផងបន្ទាប់ពីបញ្ហាទូប្រ ហើយនោះគេអង្កេតឃើញថាតួចែកដាណាក្នុងលោកសេងមង្គលហាក់បីដូចជាការតែស្និទ្ធស្នាលគ្នាខ្លាំងឡើងខ្លាំងឡើងដោយភាគីមកខាងមកខាងតែងតែផុសសាផ្ល ্লাই ផ្លែនឹងធ្វើឲ្យមហាជនគិតថាអ្នកទាំងពីរគឺកំពុងតែមានទំនាក់ទំនងស្នេហាយ៉ាងបើកប្រកបនឹងអាចឈានទៅដល់នៅក្នុងថ្ងៃរៀបការនៅពេលឆាប់ឆាប់ខាងមុខនេះផងដែរសម្រាប់ចំណែកកញ្ញាហិនច័ន្ទនិរ័តគេតែងតែឃើញផុសសាសេះសេះ នឹងឈឺចាប់ម្ដងម្ដងជាច្រើនដងហើយហាក់បីដូចជាមានទុកក្រៀមក្រំយ៉ាងខ្លាំងមួយយ៉ាងវិញទៀតគឺបងប្អូនមួយចំនួនប្រហែលជាជ្រៀបរួចហាយកាលពីពេលកន្លងតើលោកសេងមង្គលក៏នឹងកញ្ញាហិនច័ន្ទនិរតគឺស្និទ្ធស្នានឹងគ្នាខ្លាំងដែលធ្វើឲ្យមហាជនគិតថាអ្នកទាំងពីរគឺមានតំណាក់តំណងស្នេហានឹងគ្នាចម្ដាំបើយើងងាកទៅមើលលោកសេងមង្គលកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2022វិញ លោកសែងមង្គលបានធ្វើការ live បកស្រាយជុំវិញរឿងរ៉ាវរុកលោកជាមួយនឹងលោកស្រីត្រីដាណានិងកញ្ញាហិនច័ន្ទនិរតក្រោយពេលដែលមានមហាជនមួយចំនួនចូលថារុកលោកគឺមានទំនាក់ទំនងស្នេហាជាមួយនឹងលោកស្រីត្រីដាណាហើយក្បត់ចិត្តកញ្ញាហិនច័ន្ទនិរតតែការពិតមិនដូចអ្វីដែលបងប្អូនមហាជនមួយចំនួនយល់ឃើញនោះទេដោយលោកបានលើកឡើងថាតាមពិតលើកទី1ទៅឲ្យនៅក្នុងការ live បកស្រាយ ព្រោះគឺវាអត់ដែលមានបញ្ហានឹងកើតឡើងទេហើយនេះក៏ជាការបញ្ចេញរូបភាពស្អាតស្អំអ្នកទាំងពីរចំពោះបុគ្គលទាំង៣អ្នកទីមួយចែកដណ្ណាក៏បានផ្តល់ឱកាសកាងារជូនលោក JB A ហើយក៏ដូចជាបានថតរូបអម្វិជាមួយនឹងគាត់ថែមទៀតផងយ៉ាងណាក៏ដោយលោកសេងមង្គលបានបន្តថែមថាដំណាក់ដំណងលោកជាមួយនឹង ជាមួយអ្នកទាំងពីរត្រឹមតែជាអ្នកធ្លាប់ធ្វើការជាមួយនឹងគ្នាដែរយកយល់គ្នាដែរយល់ចិត្តគ្នាប៉ុន្តែដំណើដំណងយើងទាំងពីរអ្នកមិនមែនជាស្នេហាអីហ្នឹងឯងសង្គមថាបងប្អូនទាំងអស់គ្នាដែលក compong <coughs> តែមើលនឹងយល់អតិសស្រាយយ៉ាងណាក៏ដោយប៉ុន្តែអវ័យដែល compong តែគួរឲ្យចាប់អារម្មណ៍រឿងរាយទាំងអស់នេះរោគស្រីត្រីណានាបានធ្វើការបោះស្រាយដោយបញ្ជាក់ច្បាស់ច្បាស់ថាបាទអូនស្រឡាញ់ពូមង្គល អូនកុំធ្វើបាបពូមង្គលតែបងមើលថាគាត់នឹងសំគ្នាដែរតែអីមើលទៅមើលតែបងប្រៀបធៀបណាបងនឹកពូម៉ៅបងអត់សំគ្នាទេបងនឹងពូម៉ៅនិយាយមែនតែគាត់នឹងតែបងនឹងនៅតែយ៉ាងណាក៏ដោយក៏អញ្ចឹងទៅគឺយើងជួនកាលវាអញ្ចឹងណាអូនយើងគឺមិនចេះតែថា មើលប្ដីប្រពន្ធខ្លះគេនឹងអត់សមគ្នាទេណាអូនប៉ុន្តែលក្ខណៈថាគេចាប់ដៃគ្នារកសីបានឬមួយក៏មិនបានគេនៅជាមួយនឹងគ្នាដល់ចាស់អីហិងចឹងទៅទន្ទឹមនឹងការបកស្រាយនេះផងដែរស្រាប់តែមានហ្វេនហ្វេនជាច្រើនចូលខមមិនព្រៀបថាចែកកាលបានជោគពូមង្គលមកឡាយជាមួយនឹងចែកផងចែកដាណានឹងតបវិញថា ចង់ឲ្យបងហៅពុម្ពមង្គលមក লাই នោះតាតៃហ្វែនហ្វែនទាំងអស់គ្នាឈប់យល់ច្រឡំបានហៅគាត់នឹងមក লাই ហើយអ្នកខ្លះខមមិនថាចៃដណ្ណាយកប្ដីគេហឹមអូនណាអូនអត់ខឹងទេនិយាយទៅសាច់ម៉ងសាច់ម៉ងនឹងណានិយាយមែននិយាយត្រង់ចំណុចទី1គឺលោកសេងមង្គលនឹងហ្នឹងអត់តាន់មានគ្រូសាទេហើយក៏អត់ដែររៀបការជាមួយនឹងអ្នកណាដែរ និយាយត្រង់មកណាទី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 គឺគាត់នឹងជាតារាសម្តែងហើយមុននឹងខ្ញុំយកគាត់មកចូលនៅក្នុង AV ចូលទៅជា BA ក្នុងក្រុមហ៊ុនខ្ញុំផងខ្ញុំសួរសមីខ្លួនគាត់ថាច្បាស់អញ្ចឹងណាមួយទៀតយើងនឹងក៏ឃើញតាមការជាក់ស្ដែងដែរគឺគាត់អត់តន់ទីប្រការជាមួយនឹងអ្នកណាទាំងអស់អញ្ចឹងមានន័យថាគាត់នៅទំនេរ ហើយចៃដនាក៏បានបានຖາມទៀតថាហ្វេនហ្វេនខមមិនអញ្ចឹងខ្ញុំក៏ហួសចិត្តដែរខ្ញុំនឹងចង់ប្រាប់ថាអញ្ចេះលំដាប់ប៉ុនខ្ញុំគឺមានអាយុប៉ុណ្ណឹងខ្ញុំនឹងអត់ចេះខ្វល់ទេហើយបងប្អូនដឹងមិនទេគេមកដណ្ដឹងខ្ញុំខ្ញុំអត់យកទេមកដណ្ដឹងរយៈពេលប្រហែលនេះគឺមិនក្រោមពី30ညទេដែលរាល់ថ្ងៃនឹងគេចូលមកដណ្ដឹងខ្ញុំអត់ក្រោម30ညទេបងប្អូនអើយ និងឯយើងនិយាយត្រង់មកគេដឹងខ្ញុំពេញច្បាប់មកនឹងណានៅក្នុងនោះផងដែរចៃដណ្ណាបញ្ជាក់បែបនេះធ្វើឲ្យแฟน fan <Sanly> ជិះច្រើនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍កាន់តែខ្លាំងដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទូទាត់បានដល់ព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe នឹងឡាយ